อาดัมบันดาฮุนมาในประเทศคณะกรรมการอาหารอุปกรณ์เซนิสต์ไกรโกรสำนักอักเกะมหาสนาปไดได้โจหุนสายนหนึ่งสำนักกติประธานบันดาทลายขนองพิธีประกวดสัญญาบัตรจูนิสต์เจลิพีหนึ่งสำพูดดักอายปราปราอาเกียกายไลในสกอลบิจิไลกรุบกรองหนึ่งเซตไกยูอัมอีสาขาคายบันตีมินเจថ្ងៃទី12ខែមករាឆ្នាំ2023សូមអបអរសាទរចំពោះនិស្សិតជ័យលាភីទាំងអស់ដែលបានបញ្ចប់ការសិក្សាប្រកបដោយភាពជោគជ័យហើយក៏ជាការចាប់ផ្ដើមនៃដំណើរឆ្ពោះទៅរកការកសាងអនាគតដ៏ត្រចះត្រចង់សម្រាប់ខ្លួនឯងក្រុមគ្រួសារសហគមន៍និងសង្គមជាតិទាំងមូលចំណេះដឹងនិងចំណេះធ្វើដែលទទួលបាននេះនឹងជួយនិស្សិតយើងប្រែក្លាយទៅជាមូលធនមនុស្សរបស់ប្រទេសជាតិយើងជាពិសេសនៅក្នុងបរិការដែលប្រទេសជាតិយើងកំពុងត្រូវការធនធានមនុស្សប្រកបដោយគុណភាពសមត្ថភាពគុណធម៌និងសីលធម៌ខ្ពស់ការបញ្ចប់ការសិក្សាដោយជោគជ័យតាមរយៈការទទួលបានសញ្ញាបត្រដូចពេលនេះអាចផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនសម្រាប់បុគ្គលម្នាក់ៗជាអាចការពង្រឹងអំណាចម្ចាស់ការលើខ្លួនឯងពីព្រោះចំណេះដឹងជាកម្លាំងចលករដែលអាចប្រែក្លាយគំនិតឲ្យទៅជាការពិតព្រមទាំងផ្ដល់លទ្ធភាពក្នុងការជួយឲ្យសម្រេចនៅសុបិនរបស់ខ្លួនជាពិសេសចំណេះដឹងអាចបង្កើតជាមូលដ្ឋាននៃឯករាជ្យភាពនិងសេរីភាពលើការសម្រេចចិត្តនិងជាប្រភពនៃភាពក្លាហាននិងជឿទុកចិត្តលើខ្លួនឯងពីជាមូលដ្ឋានសម្រាប់ឈានទៅរកបន្តអភិវឌ្ឍសមត្ថភាពឲ្យមានកម្រិតកើនឡើងថែមទៀតដោយហេតុថាការដែលមានចំណេះដឹងកាន់តែច្រើននិងគុណវុឌ្ឍិកាន់តែខ្ពស់អាចជួយបង្កើតឲ្យកាន់តែមានភាពបត់បែនក្នុងការចាប់យកជំនាញថ្មីៗនិងធ្វើទំនើបកម្មលើជំនាញដែលមានស្រាប់ដើម្បីឆ្លើយតបទៅនឹងឱកាសថ្មីៗជាទស្សនវិជ្ជារួមសម្រាប់ប្រទេសជាតិទាំងមូលការអភិវឌ្ឍធនធានមនុស្សអាចនាំឲ្យមានការរីចម្រើនរុងរឿងការធានាភាពប្រកួតប្រជែងកំណើនសេដ្ឋកិច្ចនិងការកាត់បន្ថយភាពក្រីក្រហើយជាពិសេសគឺការធានាបាននូវភាពឯករាជ្យម្ចាស់ការលើគ្រប់វិស័យគឺដោយអ្វីដែលរាជរដ្ឋាភិបាលដឹកនាំដោយគណបកប្រជាជនកម្ពុជាខិតខំសម្រេចបានចាប់តាំងពីឆ្នាំ1979រហូតមកទល់ពេលនេះហើយក៏នឹងបន្តទៅមុខគ្រប់ចំនួនសូមអរគុណចំពោះការខិតខំប្រឹងប្រែងរបស់គណៈគ្រប់គ្រងសាកលវិទ្យាល័យបុគ្គលិកនិងសាស្ត្រាចារ្យនៃសាកលវិទ្យាល័យ UME សាខាខេត្តបន្ទាយមានជ័យដែលបានពុះពៀឆ្នៃប្រឌិតក្នុងការបង្ហាត់បង្រៀននិស្សិតតាមបែបចម្រុះទាំងការបង្រៀនដោយផ្ទាល់និងតាមប្រព័ន្ធអនឡាញដើម្បីធ្វើយ៉ាងណាឲ្យនិស្សិតអាចសិក្សារៀនសូត្រដោយគ្មានការអាក់ខានក្នុងរយៈកាលរីករាលដាលនៃជំងឺ COVID-19 រហូតបានបញ្ចប់ការសិក្សាដោយជោគជ័យជាមួយគ្នានេះសូមអរគុណចំពោះថ្នាក់ដឹកនាំសាកលវិទ្យាល័យ UME សាខាខេត្តបន្ទាយមានជ័យដែលកន្លងមកបានផ្ដល់អាហារូបករណ៍ជូនដល់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកតេប្រធបណ្ឌិតចាប់តាំងពីឆ្នាំ2012ដល់បច្ចុប្បន្ននេះសរុបចំនួន100នាក់ដែលនេះគឺជាទឹកចិត្តនិងកាយវិការប្រកបដោយធម៌សប្បុរសថ្លៃថ្លានៅក្នុងការចូលរួមចំណែកអភិវឌ្ឍធនធានមនុស្សនៅកម្ពុជាមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្ដីសុខសុភមង្គលជានិរន្តរ៍